បាទសួស្តីបងប្អូនថ្ងៃនេះសូមធ្វើការបង្ហាញរបៀបកាត់អក្សរឬ background វត្ថុទ្រព្យបាទអញ្ចឹងសូមអនុវត្តដូចតទៅនេះឥឡូវខ្ញុំសេវត្ថុបាទវត្ថុអញ្ចឹងគឺខ្ញុំចង់បង្ហាញអាហ្នឹងវត្ថុអូខេទាញវាសំរុំនេះអញ្ចឹងខ្ញុំចុចទៅលើ select យក lot select អូខេតោះមកខ្ញុំចុចលើយឺយចុចអានេះហើយខ្ញុំ select លើនេះហើយខ្ញុំយក copy បាទតោះមកទៀតគឺខ្ញុំទាញលើអាហ្នឹងយកមកដាក់នៅលើ background ដែលយើងតែបានបង្កើតនេះទេអូខេបោះថាបាទឃើញវាចេញសញ្ញាហើយយើងដាក់នេះទីមកbackground បាទហើយយើងស្រេទៅវាឲ្យមកស្អាតវត្ថុ drop ដែរណាយើងកាត់ background របៀបកាត់ background នេះមកដាក់នៅលើ background ថ្មីហើយជាលក្ខណៈអក្សរតាសូមអរគុណចំពោះការតាមដានទស្សនានៅរបៀបធ្វើបាទសូមអរគុណសូមជម្រាបលា